រំជួយដី7.4 Richter នៅឆ្នេរភាគអាគ្នេយ៍នៃប្រទេសហ្វីលីពីនគ្រោះរំជួយដីលើកទី1មានកម្រិត7.4 Richter បានឆក់យកជីវិតមនុស្សយ៉ាងហោចណាស់7នាក់បង្កការរអិលបាក់ដីនិងបានជំរុញឲ្យមានការជម្លៀសចេញពីតំបន់ឆ្នេរក្បែរនោះចំពេលដែលមានការព្រមានអំពីរលកយក្សស៊ូណាមីការរំជួយដីលើកទី2ដែលមានកម្រិតបឋម6.8 Richter ក៏បាននាំឲ្យមានការប្រកាសអាសន្នរលកយក្សស៊ូណាមីនៅក្នុងតំបន់ផងដែរការរំជួយដីទាំងពីរត្រូវបានបង្កឡើងដោយចលនាតាមបណ្ដោយខ្សែបន្ទាត់ហ្វីលីពីននៅជម្រៅ37គីឡូម៉ែត្រឬក៏23ម៉ាយនេះបើយោងតាមប្រធានវិទ្យាស្ថានភ្នំភ្លើងនិងរំជួយដីហ្វីលីពីនវិទ្យាស្ថានភ្នំភ្លើងនិងរំជួយដីហ្វីលីពីនបានព្រមានថារលកអាចកើនឡើងលើសពី1ម៉ែត្រឬក៏3.2 ហ្វីតលើសពីកម្រិតទឹកសមុទ្រធម្មតាប្រធានាធិបតីហ្វីលីពីន Ferdinand Marcos Jr. ដែលប្រឈមមុខនឹងគ្រោះមហន្តរាយធម្មជាតិចុងក្រោយបង្អស់របស់គាត់បន្ទាប់ពីគ្រោះរំជួយដីនិងខ្យល់ព្យុះត្រឡប់មកវិញបាននិយាយថាការខូចខាតដែលអាចកើតមានកំពុងត្រូវបានវាយតម្លៃហើយក្រុមជួយសង្គ្រោះនិងប្រតិបត្តិការសង្គ្រោះកំពុងត្រូវបានរៀបចំហើយនឹងត្រូវបានដាក់ពង្រាយនៅពេលដែលមានសុវត្ថិភាពប្រជាជនដែលរស់នៅក្នុងតំបន់ឆ្នេរភាគខាងត្បូងប្រទេសហ្វីលីពីនត្រូវបានណែនាំយ៉ាងខ្លាំងឲ្យជម្លៀសចេញជាបន្ទាន់ទៅកាន់ទីទួលខ្ពស់ឬផ្លាស់ប្ដូរទីតាំងបន្ថែមទៀតទៅដីគោកនេះបើយោងតាមការណែនាំផ្លូវការមួយ